ចាបងប្អូនទាំងគ្នានៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះខាងក្រុមហ៊ុន Minting Power Tool នឹងមានការផ្ដល់ជូនជាពិសេសសម្រាប់បងប្អូនដែលទិញគ្រឿងម៉ាស៊ីនកសិកម្មគ្រប់ប្រភេទទាំងអស់ទៅ បាទបងបាទ មិនថាតែគាត់ទិញអនឡាញឬក៏មកដល់ផ្ទាល់ បាទ ឥឡូវនេះជួយលំអិតឲ្យគាត់ថាអ្នក បាទ ទិញតាមអនឡាញបានអីគេហើយអ្នកទិញតាមមកដល់ផ្ទាល់នឹងគាត់នឹងទទួលបានឱកាសពិសេសអ្វីខ្លះ បាទបងអញ្ចឹងដូចបងដឹងថា promotion រាល់ឆ្នាំនិយាយទៅមិនតិចយើងមានរហូតឲ្យកម្មវិធីធំធំដូច promotion ភ្ជុំបិណ្ឌអញ្ចឹងរាល់ការជាវមិនថា online ឬក៏មកដល់ទីតាំងទេគឺយើងថែមអញ្ចឹងយើងរៀបមុខទំនិញហ្នឹងកញ្ចប់កញ្ចប់មួយមួយហើយបងប្អូនដូចជាប្រភេទម៉ាស៊ីនកិនស្រូវយើងមាន2ទៅ3មុខហ៎អញ្ចឹងតាមប្រភេទទំនិញទៀតអញ្ចឹងសម្រាប់ online គឺយើងរៀបចំមកថែមហ្នឹងមួយ set ហើយមកដល់ទីតាំងបានឱកាស promotion បវលកងសងសំណាងបាទបានអា promotion ភ្ជុំហ្នឹងហើយ promotion យើងថែមហ្នឹងហើយបានបវលកងទៀតអញ្ចឹងមានដូចជារង្វាន់ដូចយើងឃើញបាទទូទឹកកកប្រភេទសោឬក៏ម៉ូទ័រផ្លុំម៉ូទ័រផ្សេងផ្សេងនិយាយទៅច្រើន។ រង្វាន់ធំជាងគេគឺទូទឹកកក ទូទឹកកកហ្នឹងហើយនេះក្រោយក្នុងខ្ញុំ ចាអញ្ចឹងបងប្អូនបានមកមើលម៉ាស៊ីនផ្ទាល់ហើយបានមានឱកាស បាទ បង្វិលកងនឹងទៀត ពីរដងគុណនឹង2 អូគុណ2 បាទ អូពិសេស promotion មកកញ្ចប់ហើយគឺបានបវលកងសងសំណាងទៀតឲ្យតែមកដល់ទីតាំងផ្ទាល់ ចា បាទបង ចុះសម្រាប់កម្មវិធីនេះមានផ្ដល់ជូនបងប្អូនគិតដល់ថ្ងៃណាដែរ អាចថាពីថ្ងៃហ្នឹងទៅរហូតដល់ចប់ជុំបិណ្ឌ OK អញ្ចឹងបងប្អូនដែលបានឃើញវីដេអូនេះហើយបងប្អូនត្រូវការទិញគ្រឿងម៉ាស៊ីនកសិកម្មមិនថាតែម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវអីទេបងប្អូនអាចមកមើលផ្ទាល់ឬក៏តំណែងក្រុមការងារមានទី Power Tool ដើម្បីសាកសួរព័ត៌មានបន្ថែមលើកហេតុបងប្អូនឆាប់ទិញទៅពីព្រោះថាបងប្អូនទិញនៅក្នុងឱកាសនេះគឺទទួលបានរបស់ថែមល្អៗពីមានតិចផងដែរចាអរគុណ។ អរគុណជម្រាបលាបងប្អូនបាទ។